នៅពេលដែលដែលអ្នកគ្រូហៅពួកនេះស្ដាប់ស្ដាប់ពួកឯងស្ដាប់សិនស្ដាប់សិនហេ អេស្ដាប់សិន ស្ដាប់សិនគាត់ឯងនៅពេលអ្នកគ្រូហៅលេងចូលមកយកមកដើមលឹកឈើហ្នឹងគាត់ឯងចាប់លឹកឈើអញ្ចឹងនៅពេលដែលចាប់លឹកឈើបើគេប៉ះខ្នងយើងបានយើងលែងដោះដៃវិញលេដោះដៃវិញហើយអ្នកផ្សេងចាប់ដូចគ្នាខាងប្រុសក៏ទះខ្នងអញ្ចឹងដែរទះដៃក៏ដោយទះស្មាក៏ដោយទះអីហ្នឹងឲ្យតែប៉ះយើងចាប់ដល់ទំនេះបើគេប៉ះប៉ះយកនេះតម្លាក់ចូលវិញឃើញទេប៉ះទៀតទៅវិញប៉ះទៅដល់ខាងនេះក៏យើងលែងវិញដែរ តោះតែយើងចាប់លឹកឈើអត់មានពីណាប៉ះយើងមកដល់កន្លែងយើងអានឹងយើងឈ្នះឃើញទេយើងធ្វើម៉េចត្រៀមចាំតែប៉ះគេមក ហ្នឹងហើយ បើពីណាចាប់លឹកឈើយើងប៉ះមក យើងរៀនរៀនចេះហើយបាំងធ្វើម៉េចឲ្យគេរកមកខាងគេបាន ឃើញទេយើងមកព្រោះរកខាងនេះមកឲ្យគេយកលឹកឈើទៅដល់កន្លែងគេតែលឹកឈើដល់កន្លែងគេបានន័យថាយើងយើងចាញ់គេ